ង់គ្លេសមានមនុស្ស12នាក់ហើយដែលបានស្លាប់ដោយសារជំងឺ COVID-19 បំផ្លាញថ្មីប្រភេទអូមីក្រុងអបនាយករដ្ឋមន្ត្រីអង់គ្លេសលោក Dominic Raab បានឲ្យដឹងនៅថ្ងៃទី20ខែធ្នូឆ្នាំ2021ម្សិលមិញថានៅក្នុងប្រទេសរបស់ខ្លួនមានចំនួនអ្នកស្លាប់ដោយសារឆ្លងមេរោគបំផ្លាញថ្មីប្រភេទ Omicron កើនរហូតដល់12អ្នកហើយនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Reuters លោក Dominic បានបញ្ជាក់ទៀតថាក្រៅពីចំនួនអ្នកស្លាប់12អ្នកខាងលើនេះក៏មានអ្នកជំងឺឆ្លងមេរោគបំផ្លាញថ្មីចំនួន104អ្នកទៀតផងដែរដែលបាននឹងកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យគួររំលឹកថាកាលពីសប្តាហ៍មុនក្រុមមន្ត្រីអង់គ្លេសបានព្រមានចំពោះអ្នកជំងឺសម្រាប់ព្យាបាលអាចនឹងកើនឡើងជាថ្មីខណៈចំនួនអ្នកឆ្លងជំងឺ COVID-19 បំផ្លាញថ្មីប្រភេទ Omicron បានស្ទុះឡើងវិញក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះដោយឡែកនៅក្នុងស្ថានភាពបែបនេះក៏មានសំណួរមួយបានចោទសួរទៅលោក Dominic ថាតើនៅមុនថ្ងៃបុណ្យ Noel រដ្ឋាភិបាលអង់គ្លេសនឹងដាក់វិធានការរដ្ឋបတ်ថ្មីដែរឬទេអបនាយករដ្ឋមន្ត្រីអង់គ្លេសរូបនេះបានឆ្លើយថាលោកមិនទាន់អាចនិយាយអ្វីបាននោះទេសូមបញ្ជាក់ថាបើតាមអង្គការសុខភាពពិភពលោកហៅកាត់ WHO មេរោគបំផ្លាញថ្មីប្រភេទអូមីក្រុងត្រូវបានគេរាយការណ៍មុនគេនៅប្រទេសអាហ្វ្រិកខាងត្បូងបានឆ្លងរាលដាលនៅក្នុងប្រទេសយ៉ាងហោច89ប្រទេសហើយទិន្នន័យនិងការសិក្សាបឋមបង្ហាញថាមេរោគបំផ្លាញថ្មីនេះមានសមត្ថភាពចម្លងជំងឺលឿនជាងមេរោគបំផ្លាញថ្មីដែលតាប៉ុន្តែមិនទាន់មានភស្តុតាងបញ្ជាក់ថាវាមានភាពកាចសាហាវឬធ្វើឲ្យមនុស្សធ្លាក់ខ្លួនឈឺធ្ងន់យ៉ាងណានោះទេពីនាងខ្ញុំសំអត The Time News.